គណៈលើកនៅជា11មានសត្វស្វា2អ្នកបងប្អូននៅក្នុងព្រៃនឹងឯងស្វា2អ្នកហ្នឹងគឺចិញ្ចឹមមាតាបិតាដែលខ្វាក់ភ្នែកផងចាស់ជរាផងផងស្វាទាំងបងទាំងប្អូនមហានន្ទយៈនិងចលនន្ទយៈនឹងឯងតែតបេះផ្លែឈើទៅផ្ញើទៅពពួកបងស្វាថាអ្នកឯងយកផ្លែឈើនឹងទៅជូនមាតាបិតាខ្ញុំបរិភោគផងចឹងទៅផ្ញើទៅវងស្វាព្រោះគ្រប់គ្រងវងស្វារាប់រយរាប់ពាន់វងស្វាចឹងទៅដល់ពេលថ្ងៃមួយស្វាទាំងពីរនឹងឯងបានទៅលេងម្ដាយដែលជាស្វានៅក្នុងទីវងស្វានឹងដែរឃើញម្ដាយនឹងស្គមខុសប្រក់ក្ដីក៏សួរទៅថាមេដាបានទទួលផ្លែស្វាយផ្លែឈើទំលាប់អីតែខ្ញុំបេះផ្ញើតាមពួកស្វានឹងជូនមេដាអត់ថាអត់ទេចឹងទៅក៏នឹកឃើញតែបើសិនជានៅក្នុងវងស្វានឹងអត់បានទំនប់បំរុងមេដាបេដាអីទេអញ្ចឹងក៏នាំមេដាបេដានិងប្អូននឹងទៅនៅក្នុងព្រៃជ្រៅមួយមានដើមឈើមួយក្នុងកាលនោះមានព្រាមម្នាក់ដែលគាត់រៀនពីអាចារ្យទីសាប្រម៉ោកនឹងឯងព្រៀនខាងបបាញ់គាត់ចូលទៅក្នុងព្រៃចូលទៅទៅដើរទៅឃើញព្រះបរមពុរិស័ទឃើញប្អូនឃើញមេដាដែលនៅលើដើមប្រគៀបឈើនឹងឯងព្រះបរមពុរិស័ទខំកិច្ចទៅក្នុងអាប្រគៀបឈើនឹងកុំឲ្យឃើញឲ្យឃើញតែមេដាចាស់ចឹងទៅវាគិតថាព្រាមនឹងមិនសម្លាប់ទេព្រោះមេដាចាស់តែតែងតែទៅខ្វាក់ភ្នែកចឹងទៅព្រាមនឹងគិតថាឯងបើទៅវិញទៅដៃទៅទេអត់ការទេអញ្ចឹងតែក៏យឹតធ្នូប្រងបាញ់ព្រះបរមពុរិស័ទចេញមកថាអ្នកកុំសម្លាប់មេដាខ្ញុំអីបើអ្នកសម្លាប់សម្លាប់ខ្ញុំទៅព្រាមនឹងក៏អត់ព្រមអាចស្ដាប់ការអង្វររបស់ព្រះបរមពុរិស័ទយឹតធ្នូបាញ់ព្រះបរមពុរិស័ទស្លាប់ធ្លាក់ពីលើដើមជ្រៃធំហ្នឹងទៅហើយប្រុងយឹតធ្នូបាញ់មេដាទៀតបានប្អូនចលនន្ទយៈហ្នឹងគាត់ថាបើសិនជាព្រាមនឹងសម្លាប់មេដាសុកចិត្តលះបង់ជីវិតជួយមេដាចឹងទៅដល់ពេលចឹងទៅក៏មកអង្វរមកអីព្រាមនឹងថាព្រាមឯងកុំសម្លាប់មេដាខ្ញុំអីមេដាខ្ញុំចាស់ចរាបើអ្នកឯងចង់សម្លាប់ខ្ញុំទៅញ៉ាសម្លាប់ខ្ញុំទៅចឹងទៅដល់ពេលចឹងទៅក៏ព្រាមនឹងក៏អត់ស្ដាប់ប្អូននឹងទៀតដែលខំអង្វរខំអីសពគ្រប់បែបយ៉ាងនឹងអត់ព្រមស្ដាប់ចឹងទៅបាញ់ប្អូននឹងស្លាប់ទៅទៀតហើយក៏បាញ់ទាំងមេដាស្លាប់ទាំងមេដាទាំងបងទាំងប្អូនទៅទៀតចឹងទៅនិយាយពីព្រាមនឹងក៏សប្បាយចិត្តណាស់អូបានបាញ់សម្លាប់ស្វាបាន3ក្បាលគេយកទៅគិតថាយកទៅឲ្យប្រពន្ធគាត់បានសុខចិត្តពេលដែលក្នុងថ្ងៃហ្នឹងឯងគឺមេឃបង្អោលភ្លៀងមកផងអីផងចឹងទៅមានភ្លេចបន្ទូអីចឹងទៅរន្ទះក៏រន្ទះបាញ់ឆេះផ្ទះគាត់ស្លាប់ទាំងកូនស្លាប់ទាំងភរិយាគាត់ឯនៅផ្ទះហ្នឹងទៅទៀតនៅសល់តែទសតូចមួយចឹងទៅដល់ពេលគាត់រែកស្វាទាំង3ដែលជាបងប្អូនជាម្ដាយនឹងឯងទៅទៅទៅដល់ឃើញផ្ទះឆេះអស់ភ្លើងឆេះអស់កូនក៏ស្លាប់មេដាក៏ស្លាប់ក៏យំសោកកន្ទក់កន្ទែងឲ្យអ្នកដតីគេជួយគេអីចឹងតែប៉ុន្តែមានអ្នកណាគេជួយបើព្រាមនឹងគាត់អាក្រក់អត់មានអ្នកណាចូលចិត្តទេក្នុងភូមិក្នុងស្រុកហ្នឹងគាត់អាក្រក់ជាងគេចឹងទៅដល់ពេលចឹងទៅគាត់ក៏តូចចិត្តកាក់ទុកកន្ទក់កន្ទែងសពគ្រប់បែបយ៉ាងចឹងទៅក៏ដើរចេញពីផ្ទះបានបន្តិចទេទៅធរណីស្រូបទៅទៀតចឹងទៅណានៅក្នុងបជាដកហ្នឹងឯងគឺចង់អប់រំមនុស្សយើងឲ្យចេះគិតចេះពិចារណាមានគុណធម៌នៅក្នុងការរស់នៅក្នុងជីវិតណា
មានរឿងរ៉ាវអីដែលយើងអាចចេះជួយគ្នាបានក៏ចេះជួយគ្នាទៅអាប់អោនឲ្យគ្នាក៏ចេះអត់អោនឲ្យគ្នាទៅកុំឲ្យឃើញគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនដូចព្រាមហ្នឹងគាត់គិតថាធ្វើយ៉ាងម៉េចបានប្រយោជន៍ខ្លួនផ្ទាល់ខ្លួនគាត់ឲ្យគាត់បានរស់រៀនមានជីវិតផ្ទាល់ខ្លួនគាត់គាត់អត់គិតថាអូត្រូវធ្វើបែបនេះមួយធ្វើបែបនោះមួយអីទេគាត់គិតធ្វើយ៉ាងម៉េចថាឲ្យជីវិតរបស់ខ្ញុំហ្នឹងបានរស់សុខចិត្តសម្រាប់ស្វាទាំងបងទាំងប្អូនសំបីស្វាទាំងបងទាំងប្អូននឹងអង្វរកោសពគ្រប់បែបយ៉ាងណាក៏ដោយក៏នៅតែបាញ់សម្រាប់ទាំងរហូតសម្រាប់មាតាបិតាទាំងទៀតអាហ្នឹងព្រោះហេតុអីព្រោះគាត់យល់ថាគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនអត់គិតពីប្រយោជន៍អ្នកដទៃទេធ្វើយ៉ាងម៉េចឲ្យតែខ្លួនរស់អត់គិតពីអ្នកដទៃអ្នកដទៃគឺកាត់ទុកគេកតុកតែងយ៉ាងណាក៏អត់គិតដែរមនុស្សបែបហ្នឹងទៅរស់នៅទីណាកន្លែងណាក៏អត់បានសេចក្តីសុខអត់បានសេចក្តីចម្រើនទេតែងតែកាត់ទុកកវល់កវាយសពគ្រប់បែបយ៉ាងចឹងទៅសរុបរឿងហ្នឹងមកវិញក្នុងការរស់នៅជីវិតប្រចាំថ្ងៃហ្នឹងឯងគឺទោះជាយើងរស់នៅទីកន្លែងណាកន្លែងណាក៏ដោយគឺចេះជួយគ្នាទុកធរៈគ្នាទោះជាមានរឿងរ៉ាវអីចេះយកអាសាគ្នាទៅវិញទៅមកចឹងធ្វើឲ្យជីវិតយើងបានសេចក្តីសុខទៅកន្លែងណាកន្លែងណាគេគោរពគេស្រឡាញ់គេរាប់អានព្រោះថាចេះឈឺឆ្អើចេះយកចិត្តទុកដាក់រឿងរ៉ាវសពគ្រប់បែបយ៉ាងទោះរឿងរ៉ាវតូចក្តីរឿងរ៉ាវធំក្តីចេះជួយយកអាសាគ្នាទៅវិញទៅមកអញ្ចឹងគឺធ្វើឲ្យជីវិតយើងប្រសើរឡើងដូចជាការរស់នៅដែលចេះសាមគ្គីគ្នាទៅកន្លែងណាក្តីចម្រើននេះនឹងប៉ុន្តែបើអត់ចេះយកចិត្តទុកដាក់ចំពោះអ្នកដទៃគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនទេវានាសដូចព្រាមអញ្ចឹងឯងសរុបពជាដាក់ចង់ក្រោយមកព្រាមនឹងឯងបានមកជាភិក្ខុទេវទត្តគ្រូរបស់ព្រាមនឹងដែលអប់រំព្រាមឲ្យធ្វើល្អនឹងបានមកជាព្រះសារីបុត្រឯចំណែកស្វាជាបងបានព្រះជាព្រះតថាគតស្វាប្អូននឹងឯងបានមកជាព្រះអនន្តឯជាមេដានឹងបានមកពនាងមហាបជាបតិគោតមីបជាដល់ចប់ប៉ុណ្្នឹងឯងសូមអនុមោទនា